ត្រៀមអីដែលស្លាប់មកដល់ត្រៀមលុយហ៎លុយចាយបានត្រៀមដីទុកឲ្យហើយហ៎តែដីទុកឲ្យហើយក៏ពិបាកបើគេធ្វើម៉ងឲ្យគេធ្វើចែកដីឲ្យជាប់ផ្លូវលំចឹងជាប់ផ្លូវកស៊ូឥឡូវគេអត់ធ្វើទេគេស្ដាយដីគេព្រោះថ្លើងថ្លៃអាចជាប់ផ្លូវចឹងតែយកដាក់ក្បែរជើងភ្នំហ្នឹងទៅដីអត់ផ្លូវតែបើថាកូនណាកូនឯងត្រៀមអាដីជាប់ផ្លូវជាតិលេខ2ហ្នឹងឲ្យម៉ែបន្តិចទៅធ្វើចែកដីដេកចាំគេស្ដាយដីគេដីថ្លៃមែនទេញោមកាលពីមុនញោមដែលឃើញតាមផ្លូវលេខ2ឯផ្លូវលេខ3ជិះយីពីថាអសតតំងខ្មោចចិនផ្លូវលេខ2មិនសូវប្រមាណទេបើផ្លូវលេខ3ច្រើនប៉ុន្តែឥឡូវញោមជិះមើលមកដូចមិនសូវឃើញដូចបាត់ចង់អស់ហើយហ៎បានន័យតែម៉ងនឹងវាយ៉ាងណាក៏ដោយតើវាដីត្រូវប៉ាន់ហើយអញ្ជើញខ្មោចឪទៅនៅព្រៃយោមែនទេញោមចេះសួរតែត្រៀមអញ្ចឹងហ៎មែនទេត្រៀមអីត្រៀមលុយកាក់ត្រៀមមាសត្រៀមប្រាក់អត់ទេអ្វីដែលយើងត្រូវត្រៀមគឺខំសាងកុសលអំពើល្អរាល់ថ្ងៃចាប់តាំងពីយើងដឹងតែយើងនឹងស្លាប់ឮអីញោមដឹងនៅដឹងថាម៉េចដឹងថាស្លាប់ស្លាប់ថ្ងៃណាអត់ដឹងអញ្ចឹងបើអត់ដឹងតែស្លាប់ថ្ងៃណាដឹងតែស្លាប់តែមិនដឹងស្លាប់ថ្ងៃណាត្រៀមមកហើយសាងល្អទុកហើយណាញោមណោះឆ្លាប់ឆ្លោះគ្នាអីរូតត្រូវគ្នាវិញទៅចដូន1ចដូន2អ្នកចិត្តខាងអាសាច់ថ្លៃហើយសាច់ធូរថ្លៃទៅទៅសារភាពកំហុសឲ្យហើយមកឈប់ឆ្លោះគ្នាកុំចងពៀគ្នាត្រូវគ្នាខំសាងល្អដាក់គ្នាព្រោះយើងនឹងស្លាប់តែមិនដឹងថ្ងៃណាត្រៀមឲ្យហើយសាងល្អអើហើយនិយាយល្អអើហើយធ្វើទៀនអើហើយធ្វើសិលអើហើយដឹងគុណមេត្តាបិតាអើហើយអានឹងគេហៅថាត្រៀមឮហ៎ញោមអើយអ្នកភូមិចាត្រៀមហ្នឹងអញ្ចឹងត្រូវគ្នាឆ្លោះគ្នារូតត្រូវគ្នាហើយណាញោមណាអីបើមិនបានទៅប្រាសាទនាងខ្មៅទេគេលោវត្តឆ្ងាយពេករូទៅឲ្យហើយព្រោះនៅភូមិចាឆ្ងាយមែនលេងអញ្ចឹងរូទៅវត្តធ្វើបុណ្យឲ្យហើយហើយបើមិនតាន់បំរើម៉ែបំរើឪទេបំរើឲ្យហើយយើងមិនស្លាប់តែម៉ែឪយើងអាចស្លាប់ចោលយើងណាញោមហើយដល់ស្លាប់យើងស្ដាយមានកូនខ្លះស្ដាយមកកកោបស្ដាយណាកាលម៉ែនៅរស់អត់បាន
ជូនម៉ែទៅលេងនេះលេងនោះឲ្យហើយឥឡូវអស់ម៉ែហើយស្ដាយណាស់ហើយណាហួសពេលអាហ្នឹងគេហៅហួសពេលញោមណាលើឯងញោមហួសពេលអញ្ចឹងកុំឲ្យហួសពេលកុំឲ្យស្ដាយត្រៀមមកហើយបើត្រៀមមកហើយហើយបើករណីណាម៉ែហិងឪនឹងខូចកែខ្លួនវិញកុំឲ្យខូចដាក់កូនត្រៀមទុកឲ្យហើយកុំចងកុំនំកុំគិតកុំតូចចិត្តធម្មតាទៅញោមកុំឲ្យតឹងទ្រូងណាញោមណាជាផ្សេងយាយៗនឹងប្រកែណាតូចចិត្តខឹងច្រើនងក់ងោនោះដុំនោះច្រើនណាដុំនេះអត់មានទេតូចចិត្តងក់ងខឹងច្រើនកូនចៅគេនិយាយណាណីនោះរើសមកដាក់ខ្លួននឹងធ្វើឯងនឹងមហោទឹកភ្នែកកំសត់ធ្វើម៉េចទេឯងវាចាស់អស់តម្លៃចឹងទៅគេមិនខ្វល់ទេកុំអីបាច់ទេឆាចោលទៅញោមលឺហ៎ញោមគេឲ្យតម្លៃមិនឲ្យតម្លៃគេដឹងគុណមិនដឹងគុណក៏កុំបាច់តូចចិត្តបើប៉ែត1ប៉ែត2ហើយនឹងរស់បានប្រមាណទៀតធំទៅឥឡូវបើគេមិនដឹងគុណបបាក់កូននោះក៏គេមិនសូវខ្វល់កូននេះក៏គេមិនសូវខ្វល់ទៅជើញទៅវត្តទៅជួយលាងចានលោកណាញោមណាហើយបើថាមកផ្ទះទៅដូចរវល់ឆ្លោះផងអីផងគេថាគេឌឺគេដំចាំម៉ោង6ល្ងាចចាំចេញពីវត្តមកវិញមកជួយបោកស្បង់លោកចពោលោកទៅឯលោកណែនតូចតូចតែមិនស្រួលហ្នឹងក៏សប្បាយជាមួយលោកដែរញោមមែនទេញោមធូរអារម្មណ៍ទេបើមកដល់ផ្ទះតាំងតែមិនធូរហើយបើមិនទៅវត្តទេរៀនពធូរចិត្តធ្វើចិត្តឲ្យត្រជាក់ឲ្យស្រាលស្ដើងហើយញ៉ាំងអំពើល្អឲ្យកើតលើឯងញោមណែធ្វើល្អសាងល្អកុំគិតច្រើនណាញោមណា81 82ឯហ្នឹងគិតដល់ណាទៀតគិតមិនក៏មិនអាចមកកំមុំសាថ្មីដែរណាញោមគិតមិនក៏ទៅរោងចក្រគេឈប់យកដែរមិនបាច់គិតទេណាញោមណាហើយទ្រាំទៅតែ2ឯងមិនដែលនៅ100ឆ្នាំទៀតទេកុំស្លាប់ទេមែនទេញោមពធូរអារម្មណ៍ពធូរចិត្តហើយរក្សាសិលសាងល្អត្រៀមទុកសម្រាប់ខ្លួនឯងលឺឯងញោមនឹងសម្រាប់ញោមចាស់ចាស់ណាផ្ដាំមកហើយណាកុំខឹងច្រើនពេកហើយកុំល្អូអីបាច់កុំងក់កុំងអីព្រោះមានខ្លះចាស់ស្ងាត់ស្ងាត់ក្រោះក្រោះទៅរកឆ្នាំដែរទេណាញោមចាំកូនខ្លះនឹកឃើញទុកឲ្យកូនខ្លះស៊ីខ្ទេចអស់មែនឯងថាអស់អស់មែនវាអត់ទុកឯងមែនអញ្ចឹងកុំងអីពេកណាញាតិញោមណាហើយត្រៀមខ្លួនទៅហើយអញ្ចឹងហ្នឹងត្រៀមខ្លួនមុនស្លាប់ណាញាតិញោមណាត្រៀមសាងល្អ
មិនតាន់ធ្វើទៀនធ្វើឲ្យហើយទៅណាញាតិញោមណាមិនតាន់បានសិលក្នុងខ្លួនរក្សាសិលឲ្យហើយទៅហើយមិនតាន់ដឹងគុណម៉ែឪតាន់ម៉ែនៅរស់ធ្វើឲ្យហើយប្រយ័ត្នបាត់ម៉ែណាឥឡូវយាយយ៉ាន់បាត់ហើយហើយបន្ទាប់ពីហ្នឹងមកមិនដឹងថាញោមណាទៀតទេអញ្ចឹងបើគាត់នៅរស់ជូនគាត់បម្រើគាត់ថែរក្សាគាត់ឲ្យគាត់សុខចិត្តនៅពេលដែលគាត់មានអាយុរស់នៅល្អណាមែនទេញាតិញោមហើយបើដូចអញ្ចឹងឯងញោមមើលមកវាន់ទាមិនទៅហើយមកកម៉ាទោះមិនទៅហើយគាត់មិនដឹងរឿងហើយគាត់យាយយ៉ាន់មាននិយាយតបណាអត់ផងមិនអញ្ចឹងឯងញោមអត់ផងអញ្ចឹងធ្វើល្អត្រៀមទុកសាងកុសលឲ្យហើយទុកជាផ្លូវចេះញោមក្មេងក្មេងញោមបែងក្មេងក៏អញ្ចឹងដែរណាឃើញនៅក្មេងក្មេងមែនបន្តិចតែក្មេងក្មេងអត់ងាប់ចុះមែនទេញោមហឹក្មេងក្មេងក៏ងាប់ដែរណាយីតិចតែដល់ចាស់បានស្លាប់បាត់ទេក្មេងក្មេងក៏ងាប់ដែរបើអញ្ចឹងយើងត្រៀមមកហើយត្រៀមសាងល្អទុករាល់ថ្ងៃមកបើ100ឆ្នាំទៀតយើងស្លាប់ក៏កុសលនឹងវាបានច្រើនដែរកុំព្យាយាមចងពៀនឹងគ្នាកុំព្យាយាមចំណែនឈ្នះនេះគេកុំព្យាយាមរំពីគិតតែពីរឿងចង់បានដោយគេមិនបានឲ្យដោយកាយដោយវាចាកុំគិតតែពីរឿងលោភមិនចេះគិតធ្វើទៀនចំណាយត្រប់ចែកជាប្រយោជន៍ដល់សាធារណជនផងឃើញណាហើយបើយើងធ្វើពីក្មេងទៅបានអញ្ចឹងណាដល់ចាស់យើងធ្វើបានច្រើនណាណែនេះញោមបានច្រើនណាតែបើពីក្មេងយើងមិនធ្វើទេចៃដន្យយើងដល់ពេលវេលាណាមួយយើងបាត់បង់ជីវិតទៅកុសលទាំងឡាយទាំងពួងអត់បានត្រៀមទុកឲ្យហើយមែនទេញោមណាអត់បានត្រៀមទុកបើហើយតើអត់ត្រៀមទុកមិនដឹងថាបានមកវិញមនុស្សហើយអត់ទេអាត្មាមិនហ៊ានថាទេមកមនុស្សហើយណាតែត្រឡប់ទៅវិញវាមិនដឹងមនុស្សអត់ទេជាតិក្រោយយើងមើលមិនឃើញទេចៃដន្យមកមនុស្សជាតិក្រោយស្រាប់ទៅក្រោមមនុស្សណែនេះញោមឥឡូវមនុស្សញោមមើលអាត្មាឃើញអាត្មាមើលញោមឃើញអញ្ចឹងឯងញោមឃើញហ៎មនុស្សតែជាតិក្រោយដឹងមនុស្សអត់ណាញោមណោះអត់ដឹងទេណាមែនទេញោមអត់ដឹងណាចៃដន្យជាតិក្រោយទៅទេវតាបាត់ទៅក៏ថាបានចៃដន្យជាតិក្រោយទៅជើង4កន្ទុយ1ទៅហ្នឹងដឹងស្អីណាដឹងមកមកកកោកជើង4វាផ្លាត់ផ្លាត់សតិមែនទេញោមឬចៃដន្យមកមនុស្សវិញប៉ុន្តែកើតមិនមែនចំភូមិចាកើតនោះទៅឯណាណៃចំមកកន្លែងរើសគំនោសម្រាមនោះដោយនន្ទយៈសេដ្ឋីកំណាញ់ស្វិត
ដល់ស្លាប់ពីសេដ្ឋីទៅកើតនៅចុងញូចនៃក្រុងសាវត្ថីយកទៅចំគ្រួសារនឹងមាន1000គ្រួសារមកស្រុកនោះអានឹងសិតធ្វើកម្មរួមគ្នាដែរបានទៅកើតមួយគ្នាណាញោមណាហើយ1000គ្រួសារមកស្រុកហ្នឹងរស់ស៊ីតែ2មុខទី1សុំទានទី2ស៊ីឈ្នួលគេអត់មានតកែគេទេសុំទានស៊ីឈ្នួលស៊ីឈ្នួលគេមិនបានសុំទានអកុសលហ្នឹងវរុញឲ្យទៅកើតមកដុំអញ្ចឹងឯងញោមកើតមកនន្ទយៈហ្នឹងរូបវាមិនស្អាតទៀតអាធ្លាប់ឲ្យញ៉ាំឲ្យញើឲ្យញ៉ាំឲ្យញើនោះសិលមិនធ្វើទៀនធ្វើចង់ទៅគំនុំចង់ទៅពៀខឹងតែគេស្អប់តែគេបានមករូបក៏អាក្រក់មុខក៏អាក្រក់ហើយកាលណាថ្ងៃកាលណាថ្ងៃកើត1000គ្រួសារដល់សុំទៀនគ្មានណាឲ្យមួយថ្ងៃកើតគេនាំមកគេចង្រៃដល់សុំដតីអត់បានណាញាតិញោមហើយណាចឹងយើងមកកើតភូមិចាមួយគ្នានេះសិតតែមានអំពើល្អរួមគ្នាបានមកកើតមួយគ្នាណាមែនទេញោមយើងវិភាគចឹងទៅបានពធូរចិត្តហើយអាត្មានៅតាពាំងខ្នាឯណោះមែនតាពាំងខ្នាក្បែរកុកគរានោះណាបើពាំងខ្នាក្បែរកុកគរាពាំងខ្នាដុំយើងចិត្តម្រះព្រៅហ្នឹងអានេះចិត្តនេះទេតែតាពាំងខ្នាក្នុងបងអង្គសោមឯណោះហើយស្រាប់តែមនុស្សភូមិចាមួយញោមដែរនេះសត្វតើមានអបនិស័យហ្នឹងមែនទេយល់វាមិនសមតមកភូមិចាមួយគ្នានេះតើបោះឆ្នោតយ៉ាស្រុកភូមិមួយញោមទៀតបោះមួយគ្នាទៀតគេនេះយល់អញ្ចឹងវាទៅជាអាស្មាហ្នឹងមានឈ្មោះនៅភូមិចាហ្នឹងបណ្ដោយផ្សាតនាងខ្មៅភូមិចាហើយយើងមិនដែលជាប់សាច់ឈាមគ្នាណាញោមអាត្មាមានជាប់ពូជមួយញោមណាឯងនៅភូមិចាហ្នឹងមានទេអត់មានជាដូន2ជាដូន1អីទេអត់មានសាច់ញាតិទេមានឪពុកមាម្ដាយមីងអីទេអត់ទេអត់ហើយស្រាប់តែមកនៅភូមិមួយញោមតាំងពី2002មក2002ឥឡូវ2023ប្រហែលឆ្នាំហើយមើលញោមបោកតិចមើល20ប្រហែលដែរ21ឆ្នាំគួសមនៅភូមិចាហើយនេះញោមបើហើយស្រុកនៅនោះទេប៉ុន្តែយើងមិននៅនេះពេលខ្លះយើងធ្វើបន់រួមគ្នាដែរណាញោមហេងសួយកាជាតិមុនអាត្មាត្រូវឲ្យញោមណាដំដំហ្នឹងឬបើមិនចឹងត្រូវប្តីញោមណាមួយកាជាតិមុនហ្នឹងបើហើយស្រាប់ដល់ហើយវាស្លាប់ទៅកាលហ្នឹងឈ្មោះតកអីចឹងណាឧទាហរណ៍ណាហើយត្រូវប្តីមកយាយកោហើយកូន5 6 10លើស1គីឡូទេកូនចាំងាប់ទៅវាខ្ចាត់ព្រាត់អីទៅកើតដុំនោះដល់ណាញោមដល់យើងមានឧបនិស្ស័យធ្លាប់សាងល្អមួយគ្នាមកនៅភូមិចាវត្តប្រាសាទនាងខ្មៅនេះទៅដែរឃើញទេញាតិញោមមែនទេញាតិញោមហ្នឹងហើយ
បើបានជាអញ្ចឹងទៅហើយយើងមិនតាន់ស្លាប់ទៅណាញោមក៏មិនតាន់ស្លាប់អាត្មាក៏មិនតាន់ទៅណាអញ្ចឹងយើងរូតសាងល្អមួយគ្នាគេលើថ្ងៃក្រោយយើងទៅកើតនៅភូមិណាទៅទាំងអស់គ្នាទៀតណាមែនទេញោមដែលស្ដាប់រឿងមហាកបិណ្ឌរាជហ៎មហាកបិណ្ឌណាមកភូមិគាត់មាន2000អ្នកស្មើនឹង1000គ្រួសារញោមប្រកាសជាធ្លាប់ស្ដាប់អាត្មាទេសបន្តិចខ្លីខ្លីងាចប់ដល់ពេល1000គ្រួសារនាងម្នាក់គាត់ប្រពន្ធមេជាងដំបានហើយប្តីជាតកែហើយក្រៅពីហ្នឹង999គ្រួសារនៅនឹងទាំងអស់គ្នាសប្បាយគ្នាថ្ងៃមួយនាងប្រពន្ធជាងដំបានហ្នឹងគាត់ចូលទៅក្រុងព្រះបច្ចេកពុទ្ធលោកនិមន្តមកជួបព្រះរាជាដើម្បីសុំដីសាងសង់កុដិពេលចូលប្រសាចាំព្រះរាជាពងធ្វើពិធីច្រត់ព្រះនង្គ័លមានបានជួបស្ដេចណាអត់អ្នកមុខនគរច្រើនស្ដេចក៏រវល់លោកមានបានសុំដីព្រះរាជាសាងសង់កុដិឯណាអត់ចេញមកក្រៅក្រុងវិញមក8អង្គវធេរៈហ្នឹងចេញមកក្រៅក្រុងវិញមកស្រាប់តែជួបនាងហ្នឹងនាងចេញមកពីលក់កណាត់ក្នុងក្រុងឃើញវធេរៈទាំង8អង្គថ្វាយបង្គំបើពិតលោកម្ចាស់ព្រះអង្គមើលទៅដូចជាមានធុរៈអ្វីទើបតែចេញពីក្រុងចម្រើនពរញោមអាត្មាតែមកជួបព្រះរាជាឥឡូវព្រះរាជាឲ្យឡៃតបុណ្យច្រត់ព្រះនង្គ័លហើយលោកម្ចាស់ជួបព្រះរាជាមានកិច្ចអីហើយព្រះអង្គអាត្មាគៀកថ្ងៃចូលប្រសាហើយញោមហើយមកសុំទឹកដីជាយភូមិព្រះរាជានឹងសាងសង់គាត់ដើម្បីអនុញ្ញាតសុំកន្លែងចូលព្រះប្រសាហើយឥឡូវនេះគ្មានបានជួបស្ដេចទេញោមណាអ្នកមុខនការសេនាកាមាតនឹងក៏ច្រើនអញ្ចឹងលោកម្ចាស់អត់ទាន់បានកន្លែងសាងសង់គាត់ទេឬនៅទេញោមនៅទេឥឡូវបើលោកម្ចាស់មិនយល់ទាស់ទេសុំនិមន្តលោកម្ចាស់ទៅគង់ចាំប្រសានៅស្រុកភូមិខ្ញុំម្ដាមកញោមអាត្មាទៅចេះតែបានហើយណាញោមតែគ្នាអាត្មាមិនមែនតែ8អង្គហ្នឹងទេណាគ្នាអាត្មាទាំងអស់1000អង្គណាញោមក្រៃលោញោមរាប់មិនបានអីទេដឹកគុណមិនអីទេអ្នកស្រុកអ្នកភូមិខ្ញុំកណា1000គ្រួសារដែរណាអញ្ចឹងខ្ញុំកណាតនីមកសុំឲ្យលោកម្ចាស់ទៅគង់ចាំប្រសានៅស្រុកភូមិខ្ញុំកណាហើយនឹងកសាងកុដិមកគ្រួសារមួយហើយព្រះអង្គគង់មកកុដិមួយមកគ្រួសារអះអាងនឹងអត់មានតាន់សួរគេទេណាញោមម្នាក់ឯងកុដិនេះអះអាងនេះញោមអើយញោមចាអត់មានតាន់សួរគេទេតែលោកថាអាត្មាព្រមអញ្ចឹងចាំអាត្មាទៅនិមន្តព្រះធេរៈគ្រប់ព្រះអង្គទៅគង់ចាំប្រសាទនៅស្រុកភូមិញោម
នាងមេឈៀងមកដល់ខំដើរប្រមូលនាងអើយនាងប្រាប់ប្តីនាងផងខ្ញុំមុនលោកមកគង់ចាំប្រសានៅស្រុកភូមិយើងចាប់ពីពេលនេះទៅយើងបានធ្វើបុណ្យរាល់ថ្ងៃហើយតែនាងណាមានសទ្ធាទេជួយកសាងកុដិប្រគេនលោកមួយអង្គទៅមកគួសារកុដិមួយតែកុដិហ្នឹងបែបមិនមែនធំទេមិនអាចមួយអង្គគង់បានណាខ្ញុំណាហើយ3ខែនេះចង់ឲ្យទទួលមួយអង្គមកគួសារអញ្ចឹងប្តីប្រពន្ធក៏ទទួលមួយអង្គប្តីប្រពន្ធក៏ទទួលមួយអង្គនាងនោះក៏ព្រមនាងនោះក៏ព្រមនោះក៏ព្រមសួរទៅព្រមតែទាំងអស់តែគ្នាណាខ្ញុំចាប់ដើមកសាងកុដិបាន1000កុដិលោកក៏ដល់ចូលវស្សាមុនមកគង់ម៉ែ3ខែគឺបានន័យថា3ខែអ្នកទាំង1000គ្រួសារស្មើនឹង2000អ្នកនេះប្រគេនចង្ហាន់មនុស្សម្រងព្រះអង្គក្នុងវស្សា3ខែដោយសេចក្តីជ្រះថ្លាហើយសប្បាយចិត្តខ្ញុំចេញវស្សាចូលមកដល់ព្រះអង្គត្រូវប្រគុនម្ចាស់ទាំង1000អង្គហ្នឹងត្រូវនិមន្តទៅទីកន្លែងផ្សេងទៀតណាខ្ញុំណាអញ្ចឹងក៏រៀបចំរណ្ដាប់ចេញប្រសាត្រៀបត្រំរៀបចំត្រៃចីវររៀបចំស្អីស្អីមកចប់អញ្ចឹងទៅសັບគ្រប់ដើម្បីត្រៀមសម្រាប់ចេញព្រះវស្សាអស់ថ្មហើយដាក់ក្បែរនោះមកដល់ពេលមេជាងតំបាញនាងប្រពន្ធមេជាងហ្នឹងហើយនឹងស្វាមីរបស់នាងហ្នឹងតាំងចិត្តប្រាថ្នាសូមអំណាចនៃបុណ្យនេះទំនប់បំរុង3ខែហ្នឹងសូមឲ្យខ្ញុំកើតជាតិណាណាឲ្យទៅជាមេគេទៀតប្រាថ្នាអញ្ចឹងណាញោមអើយញោមតាន់ចប់វិញណាទីទៀតចប់ប្រមាណកូនចៅទាំង1998នាក់ក៏ដកប្តីមួយចេញគេប្រាថ្នាថាសូមឲ្យជាតិក្រោយបើមានពិតមែនសូមឲ្យតកើជាបរិវាររបស់ប្រធាននឹងទៀតហើយបើទៅភូមិណាឲ្យនៅភូមិនឹងមកដុំគ្នាមកកំបែកគ្នាអីនោះក៏គេថាអញ្ចឹងនោះក៏គេថាអញ្ចឹងគ្រប់ប្រគ្នាទៅណាញោមព្រះបច្ចេកពុទ្ធ1000អង្គលោកចម្រើនដោយបត្តានុមោទនាបុណ្យអេចេតាំងបតិតាំងតមហង្ខពមេវសម័យចតោសេចក្តីប្រាថ្នារបស់អ្នកយ៉ាងណាក៏សូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាទេកុំសាធុនិយាយរឿងទេមិនមែនរឿងញោមទេសាធុអីនេះរឿងគេតាសម្បត្តិរកបុណ្យណានេះរឿងគេទេកុំសាធុរឿងគេ2000អ្នកនោះទេណាតិចអៀនដៃទៅឲ្យតែប្រអោសមិនបានទេស្រុកនេះអត់ទៅប្រអោសស្អាយកទៅប្រអោសតិចដល់អាសាធុ
និយាយដែលខ្លីស្លាប់ទៅទៅទេវលោកទាំងអស់ទៅគ្នាណាញោមនាងមេជាងប្រពន្ធមេជាងកើតជាទេពធីតាឯនាងឯឯភក្ត្រឯស្វាមីកើតជាទេវបុត្រហើយនាងនាងប្រមាណអ្នកដោះទៀតមកជាបរិវារនាងទេពធីតាឯបុរសបុរសនោះទៅជាទេវបុត្រទៅមកដុំគ្នាហ្នឹងមកនៅនឹងអស់ឡើងយូរនៅទេវលោកនៅឡើងយូរអស់បុណ្យពីនឹងសម័យប្រពុតព្រះនាមកស្សបៈចាប់តមកកើតមនុស្សវិញមកមកកើតមនុស្សវិញកូនកហបតដីនាងនាងកើតកូនកហបតដីឯប្តីកើតកូនកហបតដីដែរចាប់តពេញរូបពេញរាងបានគ្នាជាប្តីប្រពន្ធទៀតដល់លអ្នកអ្នកទាំង900គ្រួសារទៀតស្រីស្រីគេកើតជាមិត្តភក្តិនាងនាងនឹងទៅឲ្យប្រុសប្រុសមិត្តភក្តិប្រុសប្រុសនេះមកនៅមកដុំមកជុំវិញគ្នានឹងទៀតញាតិញោមមើលតែស្ដាប់ធម៌រួមគ្នាចាំពេលភ្លៀងអូយភ្លៀងបងស្ដាប់ស្ដាប់ធម៌យេពីតាភ្លៀងមក2000ខួសារហ្នឹងគេមានកត់លោកជ្រោកទាំងអស់អត់តែគាត់2000អ្នកហ្នឹងមិនមែន2000គ្រួសារទេណា2000អ្នកប្រិយប្រពន្ធប្រិយប្រពន្ធអត់មានកន្លែងជ្រកតើបានប្រធានគេហ្នឹងប្រាប់ថាឃើញទេដោយសារតែយើងអត់បានកសាងសេនាសនៈទុកឥឡូវគ្មានទីជម្រកឥឡូវអ្នកណាមានសទ្ធាឥឡូវកសាងគាត់សេនាសនៈប្រគេនលោកមួយគ្រួសារមួយនោះក៏ប្រមនោះក៏ប្រមធ្វើរួមគ្នាទៀតញ៉ែនោះធ្វើបន់ឆ្លងប្រាថ្នាចឹងទៀតទៅទេវលោកទៀតម្ដងនឹងទៀតតែនៅអស់បន់ឯទេវលោកដល់សម័យពុទ្ធពនាមសមណគោដំយើងនេះចាប់តែមកកើតម្ដងទៀតមេជាងឯនោះកើតជាព្រះមហាកបិនឯប្រពន្ធមេជាងមកកើតជាពនាងអាណោជាសឹកខ្សែស្ដាច់ទេណាញោមពេញរូបពេញរាងអភិសេកព្រះមហាកបិននារីជាមួយនាងអាណោជានឹងទៀតប្រុសប្រុសខ្លះជាអាមាត្យខ្លះជាកហបតីខ្លះជាសេនាបតីឯស្រីស្រីខ្លះជាមិត្តភក្តិខ្លះជាភិនំពនាងខ្លះជាស្នំឯងហើយគេមានគូគេគេប្តីប្រពន្ធគ្នាដដែលមកដុំនៅនឹងនគរដែលមហាកបិណ្ឌរាជសោយរាជហ្នឹងញាតិញោមញាតិញោមអើយថ្ងៃមួយពួកពិនិចទៅពីក្រុងសាវត្ថីទៅជួយទៅជួយទៅបានតម្ដឹងព្រះមហាកបិណ្ឌរាជសួរថាមានបានតម្ដឹងអីទេថាបានព្រះអង្គពុទ្ធោឧបន្នោលោកេពុទ្ធកើតឡើងហើយនៅសាវត្ថីធម្មោឧបន្នោលោកេពុទ្ធោកើតសង្ឃោឧបន្នោលោកេប្រសង្កើតចាំបានន័យថាពុទ្ធពុទ្ធោប្រសង្កើតដែរព្រះអង្គនេះលើអញ្ចឹងសរសេរសែកមួយណែយកទៅឲ្យមហេសីយើងទៅឲ្យបានប្រាក់ទៅមួយពាក្យឲ្យមួយសែនតាបណៈ3ពាក្យស្មើ3សែន
ហើយប្រុសប្រុសណាដែលមានបំណងចង់ទៅតាមយើងទៅចោះបើមិនមានទេយើងមិនអង្វរទេទៅរកព្រះហើយសាកនេះក៏ទៅនោះក៏ទៅប្រុសប្រុស1000អ្នកតើទាំងអស់ខ្ញុំមានសល់មួយអញ្ចឹងតកនោះអសល់សិតអស្រីទាំងអស់ស្ដាយអាថ្មអត់នៅហ្នឹងមិននៅហ្នឹងទៅហ្នឹងបាត់នៅស្រីទាំងអស់តែរកព្រះព្រះគង់ចាំក្រោយមកជួបព្រះព្រះទេសនាស្ដាប់សម្ដេចធម៌អស់លីងពីនិចនេះយកសែកយកទៅឲ្យនាងមហេសីសុថៃបានព្រះស្វាមីយើងឲ្យប្រាក់ដល់ម្លឹងតែខ្ញុំម្ចាស់ពោលថាពុទ្ធពធប្រសងកើតឡើងក្នុងលោកពាក្យដល់ពុទ្ធមួយឲ្យមួយសែនពុទ្ធពធឲ្យ2សែនប្រសងឲ្យ3សែនឥឡូវបរិជាលោកឲ្យទូលបង្គំមកបើកពីហ្នឹងហើយចាឥឡូវបរិជាទៅឯណាអស់ទៅហើយគាត់ទៅអស់ហើយទៅរកពុទ្ធពធឲ្យប្រសងចឹងគាត់នេះក៏ជ្រះថ្លាឲ្យព្រះពុទ្ធពាក្យថាព្រះពុទ្ធឲ្យ3សែនពធឲ្យ3សែនឯប្រសងឲ្យ3សែនសរុបទៅវា2ដល់10សែនហើយប្រាក់ស្រីស្រីទាំងឡាយតាស្រីស្រីគ្នាយើងប្តីយើងទៅហើយហើយបើតាមដឹងទៅជួបព្រះកំរោមកវិញសង្ស័យទៅបុះឲ្យនោះហើយឥឡូវនេះຕົករីកសម្បត្តិຕົកនគរទាំងមូលឲ្យយើងប្រៀបដូចស្ដោះទឹកមាត់ឲ្យយើងអោនទៅលឹកទឹកមាត់នឹងយកមកវិញខ្ញុំមិនព្រមយកទេខ្ញុំត្រូវទៅតាមរោពុទ្ធដូចគ្នានាងណាទៅក៏ទៅចោះបើមិនទៅទេខ្ញុំមិនបខំទេនាងនេះគេថាទៅនាងនោះគេថាទៅបាន1000អ្នកទៅទាំងអស់ញោមញោមអើយ1000អ្នកបានទៅទាំងអស់ប្រុសប្រុសស្ដាប់ធម៌ក្រោយមកបានបួសសម្រេចអរហន្តនាងនេះទៅក្រោយ1000អ្នកស្ដាប់ធម៌ក្រោយមកបានសម្រេចធម៌ចូលបួសជាភិក្ខុនី2000អ្នកសម្រេចព្រះអរហន្តទាំងអស់ចូលនៅពៀនបាក់គ្មានសល់មួយទេដល់ទៅពៀនទាំងអស់ញោមអើយអើយញាតិញោមអានឹងមកភូមិធ្វើបន់រួមគ្នាណាញោមណាកើតនៅណានៅនឹងមកដុំអើនៅនឹងមកដុំអញ្ចឹងបានថាភូមិចាបើធ្វើបន់រួមគ្នាអញ្ចឹងយើងទៅណាសុកមកដុំគ្នាមែនទេយល់ទេអូណាអានឹងគេហៅថាធ្វើបន់រួមគ្នាអើរួមគ្នាអាមាលើកពាក្យថាត្រៀមប៉ុណ្ណឹងព្រោះវាចង់ដល់ម៉ោងហើយនៅ3ម៉ាត់ទៀតនោះដល់ម៉ោងប្រហែលចប់អញ្ចឹងអាទី1ហ្នឹងវាអញ្ចឹងអាទី2ទី3ទី4ខ្លីៗអេវ៉ាំងប្រយអញ្ចឹងញាតិញោមយល់យើងហ្នឹងអញ្ចឹងត្រូវថ្នាក់ថ្នមខ្លួនហ្នឹងឲ្យល្អបុរាណថាម៉េចស្រឡាញ់ខ្លួនឲ្យអីស្ងួនចំណៃអញ្ចឹងបើស្រឡាញ់ខ្លួនថ្នាក់ថ្នមខ្លួនឲ្យល្អកុំឲ្យខ្លួននឹងនៅជាមួយអំពើបាបណែនេះញាតិញោមណាហ្នឹងហើយឲ្យខ្លួននឹងនៅជាមួយអំពើបុណ្យណែញោមណាហ្នឹងអញ្ចឹងហាត់ត្រៀមខ្លួនធ្វើខ្លួនឲ្យល្អពាក្យថាមុនហ្នឹងបានន័យថាមុនម៉ាច់ជោគរាជមកដល់ណែនេះញាតិញោមមុនម៉ាច់ជោគរាជមកដល់អញ្ចឹងការពារទុកឯស្លាប់គឺកាយនេះនឹងបែកធ្លាយហើយឃើញទេញាតិញោម
ដូចលោកយាយឧបាសិកាភោគយ៉ាងអញ្ចឹងឥឡូវស្លាប់ហើយអញ្ចឹងស្លាប់នេះកាយនេះក៏ដល់នៅសេចក្តីមិនគួរនឹងទុកដាក់ឲ្យនៅផ្ទះសំបែងបានឡើយគេតែងនាំយកទៅចោលឲ្យដេកសង្កត់នៅលើផែនដីដូចជាអង្កត់អស់រោគប្រយោជន៍គ្មានពុទ្ធថាអញ្ចឹងត្រៀមខ្លួនមុនស្លាប់កាលណាស្លាប់មកដល់អស់ឱកាសហើយអញ្ចឹងមានតែញោមទេនៅមានឱកាសបន្តទៀតត្រៀមមកហើយមុននឹងស្លាប់មកដល់តែញោមណាសូមអនុមោទនាបំទេសទៀតដែរបើអស់ម៉ោងទេសប៉ុណ្ណឹងចុះញោមណាមីក្រូវាច្រើនពេកក៏កាន់តែមីក្រូក៏ដាច់បាយមកព្រឹកមីក្រូដល់ហ្នឹងហៅល្បីចឹងមែនទេសដល់ចឹងមកគេហៅល្បីតោះមីក្រូ3 4ដែរបណ្ដឹងចោះញោមការសំដែងធေါ်កៃឡូខុសឆ្គងអីយ៉ាងណាសូមអភ័យទោសណាញោមណាសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអញ្ញងសង្កពេណសមត្តាធម៌ទេសនាចប់ប៉ុណ្ណេះអេវង រីកិរិយានណមសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះភិអង្គនូព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាស់ដឹងនៅពួងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយសំនមស្ការចំពោះប្រជុំ3នៃបត្រៃរដ្ឋដោយសេចក្តីគោរពជ្រះថ្លាសពសពកាលទំពួងសំនមស្ការចំពោះបករណាបធេរៈគ្រប់ព្រះអង្គធ្វើសេចក្តីរាប់អានចំពោះអវសោលោកអ្នកដែលមានអាយុគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងសូមចម្រើនពរចំពោះពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ដែលបានអញ្ជើញមកធ្វើចង្ហាន់ប្រគេនដល់ព្រះសង្ឃក្នុងថ្ងៃនេះថ្ងៃនេះថ្ងៃសៅរ៍11រោចខែទុតិយាសាទឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី12ខែសីហាឆ្នាំ2023ថ្ងៃនេះដោយមានញាតិញោមជើញមកធ្វើចង្ហាន់ទាំងអ្នកក្នុងប្រទេសទាំងអ្នកក្រៅប្រទេសតែដោយញោមដែលនៅក្រៅប្រទេសមិនបានចាត់ចែងចង្ហាន់សម្រាប់ប្រគេនដល់ព្រះសង្ឃទេព្រោះញោមនៅក្នុងប្រទេសគាត់បានចាត់ចែងធ្វើថ្ងៃនេះដែរបើនោះគាត់ធ្វើអានេះគាត់ធ្វើនឹងសុខសប្បាយតែមកពេលហ្នឹងទេស្អែកខាន់ស្អែកអត់មានអញ្ចឹងសូមអព្យាស្រ័យអញ្ចឹងបានដាក់ញោមនៅខាងស្រុកខ្មែរទៅសម្រាប់ថ្ងៃនេះតែញោមអ្នកស្រុកអាមេរិក
ថ្ងៃនេះអត់ទេចាំថ្ងៃច័ន្ទគាពុទ្ធពហោះបន្តទៀតណាខ្ញុំណាក៏ថ្ងៃសៅរ៍វាសបូរពេលខ្លះតើលីដែរខ្ញុំណាតើគិតដែរជាបែងចឹងដែរបើថានោះក៏ដាក់ថ្ងៃហ្នឹងនេះដាក់ថ្ងៃហ្នឹងមកពេលហ្នឹងហូហៀដល់ថ្ងៃច័ន្ទថ្ងៃអង្គារពងមន់ពងទាលេមួយទឹកត្រីបាទអញ្ចឹងបានរំលែកប៉ុណ្ណឹងហើយអ្នកនៅក្រៅប្រទេសហ្នឹងគឺញោមឧបាសិកាឈុំម៉ូចអញ្ចឹងហ៎ខ្ញុំឈុំម៉ូចហ្នឹងហ៎ឈុំម៉ូចហើយនឹងកូនឈ្មោះម៉ៅអែមបើនៅសហរដ្ឋអាមេរិកហ្នឹងហើយរួមជាមួយនឹងព្រះសង្ឃពុទ្ធបរិស័ទចំណោះជើងវត្តតាំងដងក្រាំងដងឃុំសំរោងក្រោមស្រុកបន្ទាយមាសខេត្តកំពតនិងអ្នកបាត់ដបងហើយបច្ច័យដែលញោមម៉ាច់ឈុំម៉ាច់ហ្នឹងអញ្ចឹងខ្ញុំ Facebook គាត់ឈ្មោះអ៊ីមចាន់ឈីវដល់ពេលឈ្មោះនៅនេះអញ្ចឹងហើយម៉ាច់ទេមុចម៉ាច់គាត់ថាម៉ាច់ទេយើងថាមុចយើងអាចារ្យគាត់កូនបងប្អូនគាត់ឥឡូវម៉ាច់ទេម៉ាច់ម៉ាច់ឯមុចម៉ាច់អាត្មាគាត់សរសេរឈ្មោះមកទាំងអស់នៅក្នុង Messenger អាត្មានេះតែ Facebook ប្លុកអាត្មាបាត់ទៅ Facebook ផ្លូវការនេះគេប្លុកដោយសារបែបមានអ្នកព្យាយាមធ្វើបាប Facebook មួយនេះអញ្ចឹងទៅឥឡូវប្លុកបាត់ហើយបាត់មួយថ្ងៃជាងហើយតាំងម្សិលមិញមកថ្ងៃហ្នឹង24ម៉ោងចាំមើលយកវិញបានអត់ Facebook ដែលប្រើផ្ទាល់ខ្លួនណាអញ្ចឹងទៅឈ្មោះគាត់ផ្ញើមកទៅខ្ញុំអ៊ីមចាន់ឈីវនោះគាត់ផ្ញើមកមកកកទៅវាចូលអត់បានបាត់ឈ្មោះរកអត់បានណ៎ហើយឈ្មោះគាត់ក៏រាយកូនគាត់ចូលប្រហែលអីប្រហែលតែបច្ច័យទាំងអស់គាត់ផ្ញើមក5000ដុល្លារបាទទាំងអស់5000ដុល្លារប្រគេនលោកគ្រូភ្នំជីសូម100ដុល្លារប្រគេនលោកគ្រូកកដានេះ100ដុល្លារប្រគេនព្រះអង្គជារតនាដែលលោកទៅបើកដាក់ឈ្មោះលោក100ដុល្លារហើយសល់ប្រហែលប្រគេនព្រះសង្ឃនៅវត្តនេះមួយព្រះអង្គ10ដុល្លារហើយនៅភ្នំជីសូមួយព្រះអង្គ10ដុល្លារអាហ្នឹងគាត់ចាត់ចែងអញ្ចឹងណាហើយធ្វើចង្ហាន់ហើយគាត់ប្រគេនតែលោកគ្រូអតន្តប្រគេននេះព្រោះថ្ងៃនេះញោមប្រគេនហើយបើមួយថ្ងៃហ្នឹងប្រគេនទៀតជាប់នេះទៀតញោមកំតេងមួយអង្គ10000អាដល់ញោមម្ចាស់ចង្ហាន់ថ្ងៃនេះម៉ោង5000ទៀត15000ហើយហើយបើលោកគ្រូខែមរបស់ញោមម៉ាច់10ដុល្លារទៀតអូសបោសបាយហើយចឹងចាំថ្ងៃច័ន្ទគាពងមាន់ពងទាចាំយើងប្រកេតណាហ្នឹងហើយចឹងនេះគាត់បានចាត់ចែងគាត់បានចាត់ចែងសម្រាប់ប្រកេតដល់ព្រះសង្ឃនៅភ្លើងដាច់ហ្នឹងយើងអេវ៉ាំងមកហ្នឹងណាដាច់ភ្លើងឯងក៏ប្លុតមិនសិនហ្នឹងព្រះអង្គអញ្ចឹងយើងក្តៅហើយថ្ងៃនេះភ្លើងដាច់ពីព្រឹករហូតដល់ល្ងាចបានមកវិញប្រើភ្លើងម៉ាស៊ីនហ្នឹងហើយ
ឡូបាទអញ្ចឹងអាក៏សូមថ្លែងអំណរគុណដែរញោមម្ចាស់ទៀននៅសហរដ្ឋអាមេរិកមានញោមឈុំមួយនឹងហើយនឹងកូនម៉ៅអែមហើយនឹងពុទ្ធបរិស័ទនៅវត្តក្រាំងដូងឃុំសំរោងក្រោមស្រុកបតីមាសនិងពុទ្ធបរិស័ទខេត្តកំពតដែលខំអញ្ជើញមកមិនអត់មានលើប្រកាសឯងចាស់ចង្ហាន់អញ្ចឹងណោះមកចាំនិយាយចេះវិញបានបានទាំងអស់គ្នាណាញោមណាណែតែដល់ចង្ហាន់ថ្ងៃនេះគឺជាម្ចាស់ទៀនណែខាងនេះវិញតខាងនេះវិញបាសិកាអ៊ុចណានលោកកុងសផនលោកស្រីថនផានីថនផានីកូនប្រុសកូនស្រីចាប្រុសស្រីនិងបងសានសុវណ្ណនិងភរិយាចង្ហាន់ថ្ងៃនេះ1000ដុល្លាររបស់គាត់ហើយប្រគេនប្រសង1,500ហើយបើអាត្មាចាត់ចែងមួយគាត់ហ្នឹងញោមផងសល់ហើយអញ្ចឹងសុំទោសចាអាត្មាចាត់ចែងទៀតណាអាត្មាចេះលេងឯងអត់អីទេណាញោមហើយញោមម្ចាស់វេន12រោចរដងមកថ្ងៃ12រោចតែថ្ងៃនេះមកថ្ងៃ11រោចណែវាស្អែករវល់អញ្ចឹងទៅក៏អត់បានចាត់ចែងដែរចាំបន្តទៀតឲ្យតែមានមកអាត្មាលេខបានហើយណាខ្ញុំណាសំខាន់តែអត់ទេយើងបែងវាមិនត្រូវអាមានស្រួលបែងណាខ្ញុំណាអញ្ចឹងនេះមានប៉ណ្ណឹងហើយនៅខាងអាមេរិកហ្នឹងញោមឈុំម៉ាច់ហ្នឹងគាត់និមន្តលោកគ្រូភ្នំជីសូដើម្បីមកទេសនាក្រែ2ហើយនៅក្នុងវត្តភ្នំជីសូមានលោកប្រមាណអង្គហើយត្រូវប្រគេន1,000ដុល្លារចាំលោកគ្រូចារិកាមានព្រះថេរដីកាមកហើយម្យ៉ាងទៀតពុទ្ធបរិស័ទញោមញាតដែលបានអញ្ជើញមកទីនេះក៏មានបំណងចង់ស្ដាប់ពធទេសនាដែរមែនទេញោមណោះចង់ហ៎មែនបខំទេហ៎មែនបខំចិត្តអីទេញោមអត់ទេញោម2ដល់10រោចអត់អីទេញោមអញ្ចឹងបានន័យថាអាត្មាពីរអង្គនេះញោមញោមធ្លាប់ស្គាល់ជាពិសេសស្គាល់ជាងគេហ្នឹងរឿងយកបន្លែដូងកហ្នឹងហើយស្គាល់ច្បាស់ឥឡូវតាំងពីហ្នឹងមកគេឈប់យកមកដូរហើយព្រោះផ្លូវឡើងទៅគេជិះឡានបានហើយគេលែងកំសត់ដូចមុនហើយណាញោមណាហ្នឹងហើយមើលសាច់ឈាមមើលឡើងស្រស់ថ្លាហើយល្អហើយឯបើកូនៗលោកកាកដាវិញនេះមុខឡើងខ្មៅហើយបើនេះគេស្រស់ថ្លាហើយបើព្រោះផ្លូវឡើងដល់ហើយអង្គស្ព្រៃអីគឺថាដល់នោះហើយប៉ុន្តែណានេះខ្ញុំកណាគិតសុំវិញហើយព្រះអង្គព្រោះព្រះអង្គគ្នាតិចឯខ្ញុំកណាគ្នាច្រើនចឹងថ្ងៃណានេះអាចារ្យដាក់បន្លែដងកគេវិញដាក់យើងទៅខ្ញុំទៅលម្អដូចគេយើងដាក់ឡានត្រង់យើងអា2តោនកន្លះដាក់បន្លែមើលលោកចាចុងភៅអីលៃតឡាចលពៅ4-10អីយ៉ាងទៅឯសុំកមកមួយឡានវិញមកអាហ្នឹងវាកើតកាណាញោមញោមដែលនេះហ៎ដែលចងដៃកាគេដែរតែបើកាកាលពីឆ្នាំ2010ហើយមក2023បើ2010ចង50,000ឥឡូវមក50,000វិញអត់ត្រូវទេវាឡើងកាណាវាឡើងណា
មែនទេខ្ញុំកាលមុនលុយវាថ្លៃមែនទេខ្ញុំហើយបើយើងចង់50,000ស្រាប់មកដល់2023ហ្នឹងកាល13ឆ្នាំមុនចង់50,000ដែរណាអូអត់ទេទីផ្សារវាផ្លាស់ប្ដូរវាតលឡើងការតិចមក100,000នេះទៅមកវាត្រូវមែនទេអញ្ចឹងកាលមុនព្រះអង្គយកប្រឡែមកដូរអង្គដាក់មកលម្អទៅវាប្រហែល5បាវ6បាវដែរកាលនោះណាចឹងវាលមមកើតកូនកើតចៅបានប្រហែល2 3តោនមកវិញហើយហ្នឹងអញ្ចឹងឥឡូវនេះມັນយូរទេសូមរតនានិមន្តលោកគ្រូភ្នំជីសូបច្ចាអតិការឃើញចឹងឯងអាយុច្រើនហើយណាញោមចាអាយុច្រើនហើយល្អិតអត់ងាយចាស់ប៉ុន្តែអាយុលោកច្រើនណាលោកបងអាត្មាទៀតម៉ានហើយ5ម៉ានហើយអូសាយឯងស្មានហាសាយគុតសាយគុតឃើញចឹងឯងសាយហើយណាសាយហើយតើស្មានហាសាយសាយគុតណាញោមណាអឺប៉ុន្តែលោកនៅក្មេងមេងជាស្មាផងហើយអាត្មាទៅ19ឆ្នាំថ្មីហ្នឹងទេវាមិនតាន់ជាចាស់ទេបើអញ្ចឹងដោយពុទ្ធបរិស័ទជាពិសេសអ្នកនៅសហរដ្ឋអាមេរិកដែលញោមម្ចាស់តេយ្យទានម្ចាស់បច្ច័យនេះហើយនឹងញោមញោមនៅស្រុកខ្មែរនេះគាត់ជ្រះថ្លាក្នុងការស្ដាប់ពធអញ្ចឹងសូមរតនានិមន្តព្រះអង្គគ្រូចារិកាមានធម្មកថាអីធម្មីកថាកន្លែងណាដែលសំរុំអាចនឹងពុទ្ធបរិស័ទស្ដាប់បានក៏សូមរតនាតាមបតីលោកម្ចាស់ថ្លៃសំដាយចោះប៉ុន្តែកុំវែងពេកណាលមមលមមអីទៅយើងចប់ទៅម៉ោង4ម៉ោង5អីយើងចប់ហ្នឹងណាព្រោះលើម៉ោង12ហើយយើងកុំវែងពេកអីណាម៉ោង4 5យើងអេវ៉ាំងចោះហ្នឹងហើយសូមរតនានិមន្តសូមអនុមោទនានមោទោរតនតយស្សខ្ញុំព្រះករុណាជាអង្គម្ចាស់សូមក្រាបសំពះនមស្ការថ្វាយបង្គំប្រតនៈទាំងឡាយ3មានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងសូមនមស្ការក្រាបថ្វាយបង្គំព្រះអង្គម្ចាស់ធម្មវិជ្ជាជួនកកដាដែលជាម្ចាស់វត្តនិមន្តគង់លើក្រែធម្មាទេសនានៅក្នុងពេលវេលាថ្ងៃនេះធ្វើសេចក្តីរាប់អានចំពោះលោកម្ចាស់គ្រប់ព្រះអង្គដែលជាសមណសិស្សដែលគង់នៅក្នុងវត្តប្រសាទនាងខ្មៅទាំងអស់អង្គទាំងចាស់ទាំងក្មេងទាំងតូចទាំងធំធ្វើសេចក្តីរាប់អានទាំងអស់អង្គចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នានៅខាងទឹកដីសហរដ្ឋអាមេរិកដីគឺញោមអ៊ីនចាន់ឈូហើយញាតិញោមពុទ្ធបរិស័ទដែលអញ្ជើញមកពីខេត្តកពតមកពីទីក្រុងភ្នំពេញមកពីស្រុកផ្សេងផ្សេងទាំងអស់ដែលមកជួបជុំគ្នាដើម្បីប្រគេនចង្ហាន់ដល់ព្រះសង្ឃមានវត្តប្រាសាទនាងខ្មៅនិងវត្តភ្នំជីសូហើយព្រះសង្ឃភ្នំជីសូតាមពិតបងស្រីអ៊ីមចាន់ឈីវនឹងគឺគាត់និមន្តទាំងអស់អង្គឲ្យមកឆាន់តែមិនបានមកអស់ទេមកបានតែ2អង្គ
ក្រៅពីនឹងលោកជាប់រវល់ទៅបនខ្មោចគេអស់ទៅចឹងហើយក៏បានតែពីអង្គនោះមកឆាន់ហើយក្រៅពីនឹងប្រាសាទនាងខ្មៅចឹងចម្រើនពរញាតិញោមទាំងអស់គ្នាផងណាញោមនឹងឲ្យពេលវេលាយើងមិនវែងទីខ្លីលោកថាឲ្យដល់ម៉ោងប្រហែលជា4 5អីហ្នឹងក៏ចប់ទៅកុំឲ្យយូរពេកញោមឬសូតែ4 5ម្នាក់អង្គុយពិបាកចិត្តបាត់ហើយនឹងដាច់បាយដាច់ទឹកខ្ចល់កោម៉ៃអូគេហ្នឹងកូនលោកទេហ្នឹងទៀតណាហ្នឹងហើយទៅវិញគេស្ដីគេបន្ទោសគេថាចង្រៃមកពីជួបលោកភ្នំជីសូហ្នឹងដាច់បាយដាច់ទឹកម៉ៃអូឯងអស់លីងបើព្រះអង្គកកដាលោកមិនសូវចង្រៃទេបើអាត្មាភិកច្រើនគឺចង្រៃច្រើនហើយញឹកញាតញោមជួប2 3ដងហើយទៅទេសនាឲ្យម៉ៃអូគេទេទេខ្ចល់កោនឹង2 2ដងនៅត្បូងឃុំមកសាទេទេទៅយាយនោះដួលស្ដោហើយដល់ទៅពេលអញ្ចឹងឈប់ទេហើយថ្ងៃមុនជាមួយព្រះអង្គកកដាទេទេយាយគាត់ហេវបាយគាត់ដួលស្ដោដែរទៅអញ្ចឹងគិតថាច្រើនដងហើយណាមួយបើគិតនៅបួសយូរទៀតនឹងវវគ្រោះណាក់ម៉ៃឲ្យគេអស់ហើយអញ្ចឹងយើងកុំនៅយូរពេកបញ្ញាប់សឹកបន្តិចទៅបានគេនិយាយដើមច្រើនបន្តិចបើនៅបួសក៏គេនិយាយដើមសឹកទៅវិញក៏គេនិយាយដើមមែនទេញាតិញោមនឹងអញ្ចឹងជីវិតលោកសង្ឃក៏ពិបាកសឹកទៅវិញក៏ពិបាកអញ្ចឹងមិនចាំបាច់នៅវែងឆ្ងាយរនពៀននេះទីបែបរមឃើញមិនមិនអររឃើញយធម្មប្រពន្ធនោះបានហើយតែរនពៀនរនពៀនវាឆ្ងាយពេកញាតិញោមបើអញ្ចឹងថ្ងៃនេះមានឱកាសដើម្បីសម្ដែងធម៌បន្តិចបន្តួចសម្រាប់ញាតិញោមពុទ្ធបរិស័ទស្ដាប់ហើយយើងក៏មិនដែលជួបគ្នាដែរញោមមែនទេអត់ដែលជួបញាតិញោមទេគាត់តែឃើញលោកនំសោតាហើយពូគាត់កេះគ្នាប៉ុន្តែមិនដឹងកេះរឿងអីមិនដឹងជាកេះនិយាយដើមមិនដឹងជាកេះនិយាយល្អឬក៏អាក្រក់អត់ដឹងញាតិញោមមែនទេប៉ុន្តែគាត់មើលមុខគ្នាទៅវិញទៅមកញោមគិតមិនក៏គិតចាស់ហើយក្រុមបងស្រីខាងនេះគាត់តែឃើញអញញឹមខ្ជិបដាក់លោកអីអញស្មានលោកនឹងអន់លោកនឹងស្អាតជាងព្រះអង្គកកដាផងហើយខំស្មានតែលោកនឹងអាក្រក់ឬគេថាលោកនំសោនឹងល្អិតមុខអាក្រក់មិនស្អាតដល់ឃើញផ្ទាល់បានដឹងថាមុខម៉ត់ខៃដូចតារាចម្រៀងដែរតែអន់មកតំហឹងញាតិញោមមែនទេហើយអាយុ40ឆ្នាំគត់បងលោក2ឆ្នាំហើយ40ឆ្នាំគត់ហើយក្មេងល្អនិយាយចំផ្លិចអញ្ឆឹងបើកោតពុកមកទៅឡើងមកទឹកទៀតណាបានញាតិញោមជួបទៅសប្បាយឥឡូវទេសនាឲ្យញាតិញោមស្ដាប់បន្តិចកុំឲ្យនិយាយលេងសើចច្រើនពេកអាត្មាទេសពីពាក្យចាស់បុរាណឬក៏ពាក្យចាស់របស់អ្នកប្រាជ្ញទាំងឡាយលោកពូនលោកប្រាប់លោកស្ដីទៅគឺឲ្យពុទ្ធបរិស័ទទាំងអស់គ្នានឹងមានប្រយោជន៍ប៉ុន្តែមានប្រយោជន៍ដល់តែយើងពិចារណាឲ្យយើងគិតផងមិនមែនតែយើងស្ដាប់ឲ្យយើងអត់ពិចារណាយើងអត់គិតប្រើផ្លូវបញ្ញារបស់យើងទេអានឹងយកឲ្យទៅជាប្រយោជន៍អត់កើតនឹងពាក្យចាស់បុរាណពីដើមដែលលោកបានពោលថា
ដើរឲ្យមាន3ស្រដីនឹងឲ្យមាន4ញាតិញោមដែលនឹងសូពាកនឹងឯងដើរឲ្យមាន3ស្រដីឲ្យមាន4សរុបទាំងអស់ទៅគឺ7ឯងមែនទេញោមដើរមាន3ស្រដីមាន4សរុបទៅបើមិនចាំអីចាំតែ7នឹងបានទៅស្រុកវិញទៅផ្ទះទៅសំបែងវិញដើម្បីថានិមន្តលោកស្អាតនេះស្អាតជាងគេនៅភ្នំសូនៅប្រទេសទេធរអីថាទេធរ7ចំណុចនឹងដើរមាន3ត្រង់ចំណុចទី1អ្នកប្រាជ្ញទាំងឡាយលោកថាគិតពីពេលវេលាពេលវេលាដែលយើងត្រូវដើរនឹងគឺដើរឲ្យមានប្រយោជន៍កុំចេះតែដើរដោយមិនដឹងទិសដៅញាតិញោមជឿសពថ្ងៃមានអ្នកដើរទៅអត់ប្រយោជន៍ខាតពេលវេលាញាតិញោមខាតអស់20ឆ្នាំ30ឆ្នាំរហូតទៅដល់70ឆ្នាំ80ឆ្នាំដើរទៅគឺខំដើរមិនត្រូវផ្លូវអញ្ចឹងពេលវេលាដែលយើងត្រូវចំណាយធ្វើអ្វីក៏ដោយឲ្យមានប្រយោជន៍សម្យើងធ្វើដូចថ្ងៃនេះអញ្ចឹងញាតិញោមដើរមកអីញាតិញោមដើរមកធ្វើបុណ្យមែនទេញោមដើរមកធ្វើបុណ្យដើរមកធ្វើទានសម្រាប់ដល់ព្រះសង្ឃសមណៈអ្នកបួសដែលជាសាវករបស់ព្រះពុទ្ធនៅពេលដែលញោមដើរឲ្យត្រូវទៅតាមពេលវេលាគឺយើងដើរត្រង់ចំណុចទី1ចេះបដៅចិត្តរបស់ខ្លួនឯងពីខាងក្នុងឲ្យស្អាតថាអញគួរជំរះចិត្តរបៀបម៉េចគួរជំរះកាយរបៀបម៉េចគួរជំរះវាចារបៀបម៉េចក្នុងគណៈដែលឯងដែលខ្ញុំដើរទៅតាមផ្លូវនៃពុទ្ធសាសនាដែលយើងចាក់តាំងចិត្តថាមកធ្វើបុណ្យនេះដល់ឲ្យចិត្តរបស់យើងស្អាតមែនទេញោមចិត្តញោមស្អាតនៅញោមសម្រានសម័យ4-10យប់ហើយបន់ឲ្យទៅដល់ថ្ងៃហ្នឹងទេអាងបានតែមកធ្វើបុណ្យជាមួយព្រះសង្ឃធ្វើទានជាមួយព្រះសង្ឃដល់តែពេលយើងមកដល់ហើយយើងឃើញបញ្ញខេតដែលមានការគោរពប្រតិបត្តិត្រឹមត្រូវតាមវិន័យតាមពាក្យទូលមានរបស់ព្រះពុទ្ធហើយយើងសប្បាយចិត្តដល់តែពេលគ្រាន់តែសប្បាយចិត្តទៅប៉ុណ្ណឹងបានបុណ្យមសាមែនទេញោមញាតិញោមឃើញព្រះសង្ឃលោកនិមន្តមកឆាន់អីឃើញលោកនិមន្តមកតំណងវាស្អាតទេញាតិញោមជាពិសេសញោមដែលប្រគេនបច្ច័យឲ្យបើសឹងតែក្តិចលោកបានក្តិចខ្នាញ់ពេកញាតិញោមមែនទេនៅឃើញលោកតូចប្រកែកអង្គខ្លះទៅក៏ឆោកអាមោះពេញប្រកែកទៅប្រកែកអង្គខ្លះនោះក៏ស្អាតដូចប្រកែកលោកភ្នំសូទៅបកែអង្គខ្លះនោះក៏យើងស្ទាវបន្តិចទៅពកបន្តិចទៅប៉ោងបន្តិចទៅតែញោមដែលម្ចាស់សទ្ធាអ្នកប្រគេនបច្ច័យប្រគេនមកមើលទៅញឹមខ្ចឹបឲ្យញឹមរហូតទៅដល់345អង្គមែនទេញាតិញោមអញ្ចឹងបានបុណ្យ345ខ្ចឹបអញ្ចឹងមែនញាតិញោមហើយថែមួយទៀត346ដល់ឃើញលោកភ្នំសូដាក់មកខ្ចឹបទៀតមកចំណាញ់មួយទៀតញាតិញោមដល់ទៅពេលយើងពិចារណាគិតមើលថាជីវិតរបស់យើងតន់តែនៅរស់ហើយដើរត្រូវទៅតាមពីវេលាអញ្ចឹងទៅយើងធ្វើខ្លួនយើងឲ្យស្អាតឲ្យសមទៅជាមួយនឹងអ្នកកាន់ពុទ្ធសាសនាធ្វើទៅវាអត់មានរឿងអីខាតទេញាតិញោមមែនទេលុយយើងរកបានញាតិញោម4,000-10,000ដុល្លារយើងរកបានតែអ្វីដែលសំណាងនេះគឺយើងសំណាងកើតមកតន់ពុទ្ធសាសនាតន់ពាក្យទូមានព្រានបដៅរបស់ព្រះអង្គ
ដល់អញ្ចឹងយើងចេះយកជីវិតរបស់យើងពេលវេលារបស់យើងយកទៅចាយនឹងវាត្រូវវាអត់ខុសទេកុំយកជីវិតរបស់ឯងមួយថ្ងៃថ្ងៃអង្គុយទៅយាយដើមគេអង្គុយតែពេបគេទៅអញឃើញព្រះអង្គកកដាលទីអញទ្រឹសដល់មែនទេញាតិញោមឥឡូវគេនិយាយដើមលោកពេញស្រុកណាទៅណាក៏គេថាដែរឥឡូវហ្នឹងឯកុំទៅខ្វល់អ្នកដែលនិយាយដើមយើងអ្នកដែលថាយើងកុំទៅឈឺក្បាលវិលមុខមែនទេញាតិញោមបើអ្នកហ្នឹងអត់ងាប់បានអាត្មាខ្លាចតែអ្នកហ្នឹងមិនសូវងាប់មុនលោកនំសោផងនេះលោកនំសោអាមនុស្សល្អិតអត់ទេអានេះរស់អត់ងាយងាប់ទេណាមែនទេញោមជឿហ៎បើមានធំធំអានឹងឆាប់ទៅទីលោកដើរអត់ទាំងខ្វាត់អូច្រឡំមែនថាលោកឯងអាត្មានិយាយនេះបើមានតូចតូចបើគេវាយជីវរត់លឿនបាត់ចឹងតែបើមានធំធំលោកអើយដើរទីញទាំងទីញទាំងដូចទីញមោអូចាំផងចាំផងវេទនាចឹងបាត់សំណាងដែលកើតមកបានមានល្អិតបើធំគឺมันសบายចិត្តមែនទេញាតញោមវាអត់ងាយចាស់អាមនុស្សចឹងចឹងស្អាតបានយូរមែនទេញោមជឿទេញោមកំពុងស្ដាប់លោកទេមើលសើចមួយទៀតយកប៉ុនមើលអញ្ញឹមតិចមើលគេថាស្ដាប់ធោមុខរិចរងស៊ីអីញាតញោមរងស៊ីអធុខ្សុយដល់ស្ដាប់ធោមុខស្អុយរងស៊ីខាតដល់ទៅស្ដាប់ធោទៅមុខមិនសូវស្អាតបាត់អត់ងាយមានប្តីអត់ងាយមានប្រពន្ធទេនៅម៉ាយនឹងម៉ាយោបកាយអញ្ញឹមចឹងដូចលោកនំសោទេអញ្ញឹមចឹងឲ្យចង់ជាពាក់គេវ៉ន់កកដែរនៅតែអញ្ញឹមចឹងអត់នេះខ្វល់អត់ដូចជឿក្បាលវិលមុខអីមែនទេញាតិញោមកើតមកមួយជាតិកុំទៅពិបាកចិត្តបើជាងប់ងប់ថ្ងៃណាងប់តែមុននឹងស្លាប់មុននឹងដាច់ចោលឲ្យមានប្រយោជន៍ដូចថ្ងៃហ្នឹងចឹងមែនទេញោមឲ្យថ្ងៃហ្នឹងចំណេញណាអ្នកពេលចប់ពីនឹងតឹងអញដូចនឹកថ្ងៃបុណ្យទៅធ្វើនៅប្រាសាទនេះខ្មៅឆែក Facebook ឆែក YouTube របស់ព្រះអង្គជួនកាកដាដាក់តែឈ្មោះជួនកាកដាចេញមកផ្លិចអីមិនឃើញតែព្រះអង្គជួនកាកដាទេឃើញលោកនំសោទៀតទេមួយគ្នាណូមែនទេញាតិញោមអញដូចអប់សុកដល់លុយដូចសល់រៀងច្រើននេះទៅចង់ផ្ញើតាមវិញខ្លះមិនហីវិញយ៉ានេះមិនតាគាកោទេបើឲ្យយកដែរលឿញាតិញោមអានឹងយើងគិតថាវាចំណាញ់ហើយយើងបានយកទ្រព្យនឹងយកទៅកប់ទុកក្នុងពុទ្ធសាសនាអានឹងទី1ដូចវែងបន្តិចញាតិញោមបានលោកថាឲ្យទេដល់ម៉ោង4ម៉ោង5ណោះមិនឲ្យញាតិញោមទៅហូបបាយអស់ទៅយើងចេះទេដល់2អង្គនឹងហ្មងមកបាយញាតិញោមហើយប្រសងអីនៅនឹងទៅនៅញឹមញាញ់ហ្នឹងទៅមើលមុខលោកហ្នឹងទៅមកនិយាយត្រង់ញោមមើលស្ដាយតោះចាស់បន្តិចបើនៅក្មេងដូចលោកលោកសុបាយចិត្តងប់ឯមុខលោកលោកឯងញាតញោមហ៎មិនកូនអ្នកមានសកូនអ្នករហាមទេញោមយកត្រង់ហ្មងលោកខ្លះមានម៉ាយមានអូវណាគេកាគេលេងគ្នាគេយកប្តីយកប្រពន្ធកូនបានអស់ទៀតហ៎ឯមនុស្សវត្តសាហ្នឹងធ្វើភ្នែកលេងឡងលេងឡងជាភាសាឃើញម៉ែអូវគេមកមិតមហេតមានបែតចង់យំហ៎ញោមអាគេមានម៉ាយមានអូវមកមើលដល់ពេលឯងមកអត់ឯក្បត់ខ្វះទេលោកដល់គេព្រាមិនថឹកអែអបណ្ណឹងឯនៅគេនិយាយដើមទៀតឯញោមហើយលោកនំសោមមានតែ9អង្គុតហើយសិតតែស្ទាវទាំងអស់លោកតូចតូចអត់ឲ្យនៅឯលោកដែលតូចតូចបួសឲ្យឲ្យមករៀនប្រសាទនាងខ្មៅបើអត់រៀនប្រសាទនាងខ្មៅទៅរៀនវត្តណាទៅចុះទុកតែលោកណាដែលរៀនត្រឹមថ្នាក់បរិញ្ញាបត្រអីទេយ៉ាងកំឡោះកំឡោះអាចជួយមើលវត្តមើលវាកើតទេហើយបើទុកទៅអីលោកក្មេងៗតូចតូចចុចទៅទូរស័ព្ទ
មែនទេញោមនិយាយតិចតាមវត្តខ្លះញាតិញោមគួរប្រាប់ទៅមែននិយាយដើមថាល្អតែវត្តប្រសាទេតែវត្តគឺល្អទាំងអស់អត់ដែរអាក្រក់ទេមែនទេញាតិញោមតែសំខាន់ដល់ឲ្យមានថ្នាក់ដឹកនាំចេះរៀបចំហើយនៅនេះបើនិយាយឲ្យអស់ទៅញោមវែងឆ្ងាយព្រះអង្គកាកដាព្រះអង្គផនវិធីលោកចេះរៀបចំមានលំដាប់ដោយត្រឹមត្រូវមានតាំងពីកត់អនុកត់អីណាមានពេញទឹកពេញដីការគ្រប់គ្រងនឹងគឺអត់ឲ្យមានភាពអញ្ញៃអញ្ញាយទេលើញាតិញោមតែវត្តខ្លះឲ្យយើងនិយាយវត្តខ្លះនិយាយវត្តនំសោមកឲ្យខឹងនេះវត្តនំសោអីលោកតិចទេតែវត្តខ្លះវាអត់អ្នកគ្រប់គ្រងត្រឹមត្រូវពិបាកដែរញាតិញោមមែនទេឥឡូវយើងគិតមើលព្រះអង្គដែលមកទាំងអស់អង្គនេះមកគឺដឹងតែរៀនហ្មងដឹងតែរៀនសុទ្ធអត់ដូចញាតិញោមមានសទ្ធាអញ្ចឹងទៅនៅខ្មែរក៏ដោយនៅក្រៅក៏ដោយប្រគេនបច្ច័យអីតិចតួចបានយកទៅចាយវិញសប្បាយចិត្តញាតិញោមមែនទេបើមួយខែអត់មកចិត្តម្ដងហើយមិនដឹងពឹងអីញោមអាអ្នកអត់មកដល់អត់តែអាអ្នកអត់មកឆ្លៀតប្រកែខាងនិយាយដើមវិធីអាអ្នកហ្នឹងក៏ទៅមនុស្សប្របាអញ្ចឹងបើប្រពុតលោកថាមនុស្សវាមានច្រើនហើយមនុស្សមួយទៀតមនុស្ស5ចំណុចមួយទៀតតែអាត្មាអត់និយាយទេបើនិយាយទៅច្បាស់ជាញាតិញោមខឹងហ្នឹងត្រឡប់ទៅវិញបោះគូតខោគូតពុតហ្នឹងនិយាយដើមលោកនំសោមកចាំមើលថ្ងៃណាទំនេរអីចាំទេសរឿងហ្នឹងមកបើអត់ទេសឡើងប៉ុននេះទេសតែក្នុងគាត់នៅឯងវាអត់មានណាវាយបើទេសប៉ុនអត់ទេខ្លាចគេបាញ់ជាពីមបើអាធរ5ចំណុចហ្នឹងគឺកាចហ្មងទេសកាចហ្មងហើយកាចជាងគេកាចដាក់កំមុំហ្នឹងហ្មងកាចខ្លាំងហ្មងខ្ញុំធាត់ហ្នឹងចេញសាច់កោមកហ្មងប៉ុន្តែអត់ទេសទេថ្ងៃហ្នឹងក៏ទេសចាំថ្ងៃខើញញាតិញោមចំណុចទី2មើលផ្លូវណាត្រូវឲ្យចាំទៅមែនទេញាតិញោមឯដូចផ្លូវដែលយើងកំពុងដើរនេះត្រូវឲ្យខុសញោមដូចយើងស្វែងរកអនាគតកាលពីយើងនៅក្មេងនៅកំពុងសិក្សាគឺយើងសម្លឹងមើលទិសដៅដែលយើងចង់ទៅឲ្យផ្នែកអីផ្នែកខាងកុំព្យូទ័រអីហ្នឹងទៅខាងអីខាងសេដ្ឋកិច្ចអីទៅចង់ធ្វើជាគ្រូបរិញ្ញាអីទៅចង់ធ្វើជាដុកទ័រអីទៅនឹងចង់ធ្វើអីតាមចំណងចំណូលចិត្តដែលយើងចង់រៀនដល់តែពេលយើងរៀនចប់ទៅយើងដល់គោលដៅហ្នឹងថាយើងជោគជ័យហើយផ្លូវហ្នឹងយើងដើរត្រូវឲ្យញាតិញោមមែនទេយើងលះបង់ចោលមនុស្សពាលលះបង់ចោលមនុស្សដែលអាក្រក់មិនដើរទៅជាមួយទេព្រះពុទ្ធលោកថាម៉េចថាបើដើរទៅជាមួយបុគ្គលពាលបុគ្គលដែលអត់ប្រយោជន៍សុខចិត្តដើរតឯងវិញកំដៅរបៀបហ្នឹងញាតិញោមអត់ដូចញោមម្ចាស់ចង្ហាន់ដែលញាតិញោមនៅញោមសិននៅកប៉ោតទេញោមនៅពេញហើយញោមខាងនេះដឹងតែអំពេញទេព្រោះខាងនេះកប៉ោតចំណាញោមបងប្អូនញោមអើយអ៊ីមចាន់ឈឿនេះខាងមុខហ្នឹងឯងហើយឈ្មោះអីគេមិញថាឈ្មោះអីគេអីម្លុកមិនឈុំម៉ោចឈុំម៉ោចឈុំម៉ោចចឹងឯងមកបតោះពីម៉ោចទៅឯងអូឈ្មោះប៉ុន្តែក្នុង Facebook ឈ្មោះបរួងមកអ៊ីមចាន់ឈឿមកស្គាល់ដោយសារមាន friend ជាមួយគ្នានឹងប្រែជាមួយគាត់គាត់ឆាតស៊ូអីទៅវិញទៅមកទៅបានមកឆានហ្នឹងកុំអីអត់បានមកឆានទេថ្ងៃហ្នឹងមានណាឲ្យមកហើយមកឲ្យលោកនិយាយរឿងចង់ទៅយកអង្គរនោះមកវិញទៀតនិយាយទៅនិយាយមកនិយាយទៅមិនចង់ដោះដូរមិនញាតិញោមតាមពិតទៅពាក់អង្គរកណ្ដាលច្រើនគេផ្ញើមកអត់គេប្រគេនហ្មងសាអត់ដែរបានយកហ៎មិនចាំគិតទៀតឥឡូវស្រួលជីឡានឡើងព្រុយនំសងអត់បាក់លីងលឺញោមចង់ឡើងម៉ោង1យប់ក៏បានដែរម៉ោង2យប់បានឡើងព្រុយមកអត់មានបបាក់ឡើងបែកញើស្អុយគ្លៀកចង់ងប់អត់ជីតាឡានជីម៉ូតូជីតាផាសស្អាតទៅវេវ
ហើយបើមិនជឿចាំហូបបាយហើយតបភ្នំសោលឿញោមអត់ដូចវែងមែនពីរមើលផ្លូវមើលផ្លូវណាដែលត្រូវហើយចាំទៅទី3សែបគប់មិត្តណាដែលគួរសែបគប់ឲ្យទៅជាមួយគ្នាដែលល្អព្រោះឥឡូវមិត្តអាក្រក់ច្រើនញាតិញោមមែនទេយើងមើលមិត្តណាដែលគេឲ្យឈ្មោះថ្ងៃគេថាញាតិពធដូចញោមម្ចាស់ចង្ហាន់អីភាកច្រើនគឺសាញាតិពធរបស់គាត់ញាតិពធបានន័យថាអ្នកដែលដើរទៅតាមផ្លូវនៃសមាទិដ្ឋិហ្នឹងទាំងអស់គ្នាអាហ្នឹងចាំយើងដើរហើយដើរទៅអត់មានចង់កេងប្រវាញ់ចង់បំបត្តិរបស់នេះបំបត្តិរបស់នោះអត់ទេដើរទៅគឺដើម្បីជាប្រយោជន៍ទៅទាំងអស់គ្នាទៅមែននេះញោមនឹងដើរឲ្យត្រូវចឹងចាំដើរអាខុសកុំដើរអសោះអាមិត្តណាដែលគិតតែចង់បានពីពីគេមិនបាច់ខ្សែគប់ឯងមិត្តចឹងចឹងអាត្មាក៏អត់ខ្សែគប់ដែរប៉ុន្តែព្រះអង្គកាកដាកណ្ដាលអាត្មាខ្សែគប់ព្រោះកាលមុនសុំកោលោកអញ្ចឹងកុំឲ្យជន់កែងខ្លួនឯងខ្សែគប់អង្គនៅនោះច្រើនដឹងគេណងណាទេអូច្រើនមកគេមែនប៉ុន្តែលោកច្រើនមិនអីទេញោមមកពេលហ្នឹងដូចពីរបាវដល់គាត់អត់ទេនេះមកពេល3បាវងាប់មកបាវ50គីឡូ50គីឡូមែននេះមកពេលលេង150គីឡូបើតាមអាត្មាដឹងវត្តនេះមួយខែបើមិនមាន10000ដុល្លារទេរត់មិនរួចឯងងាប់តិចមែនទេញាតិញោមអាត្មាបាត់នៅភ្នំសូមែនតែប្រាសាទនាងខ្មៅឯអាត្មានេះនិយាយចំប្រាសាទនាងខ្មៅនេះកូនចៅអាត្មាទេអញអត់ជឿសើចមែនទេប្រាសាទនាងខ្មៅនេះកូនចៅអាត្មាទេកូនចៅចំហ្មងមិនមែនកូនចៅលីងលីងបដែតបដែតទេណាចាំសួរលោកក៏លោកដឹងច្បាស់លោកលោកបាទនេះរឿងលោកធ្លាប់ទេម្សាយនឹងអាត្មានឹងម៉ែឪកាំងសាទនាងខ្មៅទេវាអ្នកធំហ៎ញោមឮហ៎អ្នកធំអាធំអាសំឡេងក៏មានអីមិនទៅធំអីទេព្រោះព្រះអង្គជួនកាកដាបានធំស្អីក៏ធំដែរមើលដៃបបណានអីហើយឡើងទៅជាំងលោកហើយលោកបបគេថាអាត្មាចេកទេណាស្គាល់ពាក្យចេកទេអត់ស្គាល់អត់អាត្មាចេកឆ្ងល់ទេគេនិយាយឃើញដើរនិយាយកាយវិការអីហើយធ្វើខ្លួននេះដូចស្រីចឹងហើយខំប្រឹងទៅបៀតនិយាយបៀតគេខំប្រឹងឆ្នៃចាគេទៅបៀតគេអាត្មាអូចងប់ហើយលោកអានេះបើថាឲ្យយកធ្វើប្រពន្ធនេះវាយឲ្យងប់អត់យកទេមុខឲ្យអាឡងខ្មៅព្រីតដុំដុំឲ្យគេដាក់ម្សៅគេមកតក់ឯងតលេងភ្នំសូអាត្មាហ្នឹងងប់អញបើមានលឺយ៉ាងចឹងតែ100អ្នកទៀតកូនឯងសឹកទៅវិញខ្លះយកទៅចន្លំខ្ទើងប់បាត់ចងកងប់បាត់មកជិលរស់ជិលខ្មោចយកឥឡូវអ្នកសឹកទៅគេនិយាយដើមអ្នកនៅអ្នកនិយាយដើមដែរទីម៉ានណាញោមទី3និងមិត្តណាដែលគួរទៅជាមួយទៅចាស់ទៅញោមមកធ្វើចង្ហាន់សាទនេះខ្មោចចឹងមកអត់ខុសទេញាតិញោមមែនទេហើយមកចំណាញ់ញាតិញោមមកបានប្រគេនចង្ហាន់ផងបានស្ដាប់លោកទេសនាផងហើយព្រះអង្គកាកដាមុនអត់និយាយបានទេណាមែនរឹកអត់ទៅទេហីតាលោកទទួលជាប់កិច្ចណាហើយបនខ្មោចក៏ដោយ7ថ្ងៃក៏ដោយអ្នកណាក៏ដោយឲ្យតាលោកទទួលហើយគឺអត់អាចផ្លាស់ដូរបានទេមែនទេទទួលថ្ងៃហ្នឹងបនសពគេនៅចិត្តវត្តស្រាប់តែអុកញ៉ាគេមុនលោកទៅលោកអត់ទៅទេដោយសារតែមនុស្សគេយកសម្ដីដល់តម្រៃគេយកអីញោមតម្រៃគេយកតម្រៃគ្នាវាទៅតែពាក្យចាស់គេថាម៉េចមនុស្សគេយកសម្ដីតម្រៃគេយកភ្លុកអាហ្នឹងកន្លែងដែលល្អកន្លែងដែលត្រូវលើញាតិញោម
ចេះទីអោសើចមកហេវបាយទៅហេវបាយញ៉ាំញុំហេវអូកុំតាហេវអាត្មាអត់ហេវទេនិយាយត្រង់ហ្នឹងអត់ហេវមកវិឆានហើយអីចេះទេអាត្មាមុនមកពីភ្នំសូអាត្មាឆានហើយមិនតិចហើយដល់មកដល់វត្តប្រាសាទឆានមិនតិចទៀតទៅយើងឆានរៀងតិចទៅហើយកុំដល់ពេលញាតិញោមក៏សួរតិគុណថាពៀនអត់អាពៀនអីទេបើឆានដល់ម្ដងម្ដងអីអត់អាពៀនទេអាត្មាលើឈាមហ៎យកចាំឲ្យញោមម្សិលមិញទៅលើភ្នំមកគាត់ថាតិគុណដឹងប្រគិនពរតិគុណមិនបើកណាលើឈាមដែរណាដឹងថ្ងៃណាដល់គ្នាអត់ថាមិនបាច់ទៅរៀងខ្លួននោះរស់បានម៉ានញោមដឹងអស់គ្នាទៅបាច់ជូនពរតាមបុណ្យតាមកុសលយើងទៅមែនទេញោមអត់តាហេវបាយឡើងមុខនេះអើតិចចង់យំមែនគិតក្នុងចិត្តឯងចលួយទីទេអាងឆានហើយមកទីទេអត់មានបាក់ចិត្តអលីងហ្មងពួកលោកឲ្យទីដល់ម៉ោង4ម៉ោង5ហ្នឹងអាត្មាអត់ឲ្យទីទេអីហ្នឹងអីដល់ពេលយើងទេយូរតិចយើងបាត់ភ្នែកចាំមើលញាតញោមខ្លះក៏រត់ដែរចាំតាមកន្លឹងៗអញអញស្បែកជើងនៅខាងណាវិញមកជួយមើលអញតិចមើលកន្លឹងហ្នឹងអោនប្រុយបាត់មួយអាយដល់ពេលចុះដល់ក្រោយមីទាំងទីទេអត់យល់ហ្មងលោកទីទេងាប់ចោលហ្មងហេវបាយចាងាប់ហើយហើយញាតញោមខ្លះទៅដល់ម៉ោងក៏ត្រូវលេបឆ្នាំលេបអីញាតញោមមែនទេអត់ទេត្រូវលេបហូបបាយហើយចាំលេបហ្នឹងហើយហូបបាយចាំលេបហើយញាតញោមខាងនេះអង្គុយឲ្យញឹមជាប់ហ្មងអត់ខ្មាស់គេនេះអត់ទេមែនអើយអាត្មានិយាយត្រង់ទុកបាយញោមសញោមខ្មៅទៀបពោះអីយ៉ាងណាក៏ដោយញោមខ្លះឃើញទៅគឺមុខចង់ស្ដីរហ្មងមែនទេញាតញោមឃើញទៅនេះត្រូវគ្នាហ្មងតែញាតញោមខ្លះឃើញទៅនិយាយពីអត់ចង់ស្ដីរហ្មងមុខមិនអោយក្រោយមើលមុខដូចចង់ចាំបាញ់គុណតែញាតញោមខ្លះមើលទៅចង់ស្ដីរហ្មងទោះបីជាញោមមិនក៏ដោយក្រមានអីតូចធំអីមិនក៏ដោយគាត់ថានិស័យរបស់មនុស្សចឹងមែនទេញោមមែនទេឃើញទៅចង់ស្ដីរហើយញោមឃើញលោកនំសោចង់ស្ដីរហើយចង់អស្ដីរដែរប៉ុនអៀនណោះចាំទីចប់ចាំស្ដីរគ្នាទៀតអត់អីទេមិនតែចិត្តអាក្រក់អីទេម៉ោងម៉ានេះអញម៉ោង 12:39 ណាលោកថាទីនឹងឲ្យចេះគិតផងគិតតែគិតវាមិនដល់គិតបានតិចតិចលឿនយងហើយមិនហ្នឹងអ្នកអង្គុយកណ្ដោអត់ហ៊ានមកចិត្តលោកអីកបោកធំធំហ្មងរកស៊ីអីលក់មាសហ៎ហ៎លក់អីគេលក់អីលក់ដល់អត់តែមានក៏មកក្របានញោមមែនទេបើមានយកហ៎យកហ៎យកអាត្មាមើលមិនសូវច្បាស់ភ្នែកលោកព្រលឲ្យចាស់មើលមិនសូវឃើញពាក់វ៉ែនតាលោកតាំងទ្រុងលោកញោមអានេះនងចាត់ទៅព្រះអង្គផនវិធីលឹមអញមកកញ្ញោឡោះទេទេដល់គេទាញមីក្រូហ្មងទាញហ្នឹងហើយកំវែងពេកឥឡូវស្ដីឲ្យមាន4ទី1កុំស្ដីកុំកុហកណាញាតញោមនឹងកុំកុហកអីអ្នកដែលអត់ចេះកុហកគេអ្នកហ្នឹងអត់ខាតបង់ប្រយោជន៍ទេអ្នកដែលកុហកគេខាតបង់ប្រយោជន៍ច្រើនអញ្ចឹងប៉ះពាល់ខ្លួនឯងផងអ្នកដតីផងទី2កុំស្ដីជេរត្រកួសបោះបោកមាត់យើងមានចេះប្រើពាក្យសម្ដីណាស់តែបរោះនិយាយទៅចាំនិយាយមែនទេញោមកុំជេរកុំបច្ចោញាតញោមខ្លះជេរអាក្រក់ស្ដាប់ញាតញោមខ្លះជេរប្តីសាអំផ្ទះបាញ់ឯអំផ្ទះលោកកាចង្អមមែនទេជេរយ៉ាងមែនជេរប្តីសាអាជាប់គុកឯដល់ប្តីជាប់គុកតាំងឯងទៅលោះជឿមានទេញាតញោម
ជេកុំជេអាប់ដីល្អចឹងទៅចាំជេណាអាប់ដីស្រឡាញ់អញអត់ថ្ងៃអត់ថ្ងៃអត់ថ្ងៃឈប់អាហ្នឹងជេទៅមែនអាត្មាបើមានប្រពន្ធមកជេប្រពន្ធព្រោះជេមីអូនស្រឡាញ់ជេអីជេអត់មានងើបរួចហ្មងអាហ្នឹងគេចេះជេជេតែប៉ុន្តែជេមានន័យមែនទេញោមញាតិញោមដែរជេប្តីឯងញោមស្រីស្រីដែរអត់ទេអត់អត់កុំកុំជេមាត់ក្អោបបោះញាតិញោមជឿមហិតមាត់លោកខ្ញុំសូវក្អោបហ្មងព្រោះអត់ចេះជេទេដែរជេចឹងមិនអាណាស្អប់មែនទេញោមមែនទេបងកណាអូកណេះសប្បាយចិត្តហើយញាតិញោមឆាន់ឡតគួនផលិតទៅក៏សប្បាយចិត្តហ្មងជាពិសេសជួបញាតិញោមមុខរីករាយចឹងល្អសប្បាយចិត្តហ្មងញាតិញោមបញ្ញោមខ្លះបែបអូចាំងមើលសុខឃើញមេឃវាក្តៅពេកញាតិញោមពេនណែនកើតពេនណែនតែបាច់ទៅធ្វើបត់ជើងត្រឹមត្រូវយ៉ាត់ជាប់ជើងនិយាយមែនណាពេនណែនកើតពេនណែនចង់សដោកជើងកើតសដោកក៏អត់អីហេតុនេះបងប្រុសប្រុសអាត្មាតាំងប្របាក់អង្គុយអត់អត់ខោហើយញាតិញោមយើងកុំប្រមាទទៅមែនទេកុំលត់ទ្រាំបត់ជើងនឹងដល់ពេលងើបឡើងអញអញមិនអីបែចាប់ដើមជួយឬជួយអីដល់អត់អីទេញោមធម្មតាអង្គុយបានឮហ៎បើអាត្មាសដោកជើងមកវិញហ៎ឯចង់ឈរក៏បានទៅចុកជើងហ៎ប៉ុន្តែវាចកេះអាត្មាអង្គុយអត់ងាយចុកហ្មងចកេះវាល្អហ្មងញោមដឹងញោមខ្លះដឹងរឿងចកេះអត់ងាយទៅណាអីបើព្រះអង្គជួនកណ្ដាលចកេះដូចវះពីរដងអនាគតទៅសង្ស័យ000 baby នេះនេះញោមមែនទេបានណាកុំនិយាយច្រើនតិចទី3កុំនិយាយចាក់ដោតឲ្យគេឈឺចាប់ទំនិយាយឲ្យមិញអាត្មាភ្លេចភ្លេចដកអានឹងចោលមួយតែដល់ដល់ពេលនេះបានដឹងថាអូនិយាយចាក់ដោតឲ្យគេឈឺចាប់អានេះមិនមែនចាក់ដោតឲ្យឈឺចាប់ទេលក្ខណៈកផ្លែងឲ្យសុបាយចិត្តទេញាតិញោមមែនអ្នកដែលសុបាយចិត្តប្រកែសោចរស់បានយូរប្រកែញឹមរស់បានយូរមែនទេញោមគឺអាត្មា40ឆ្នាំមកធ្វើមិនដឹងអត់មានចុកដៃចុកជើងទេស្រួលខ្លួនហ្មងលើសតែឈាមតែមុខឯក្រាបហ្នឹងជាទាំងអស់កាត់ជឿញាតិញោមអាលើសឈាមវាសឹកទៅវិញគេអត់យល់ស្រួលដល់គេដឹងងាប់ថ្ងៃណាវាដូចលឿនពេកអីបងប្អូនកាកដាលោកចកេះផងលោកចំោះផងចំោះលោកនេះទៅចង់យកទឹកអប់យកមកដាក់បោះបារាំងក៏គ្មានដឹងខ្លាន់អត់ដឹងទេមកលោកអត់ដឹងខ្លាន់មែនហើយបើអាត្មានឹងដឹងខ្លាន់បើលោកអត់ឯងសំោះក៏លោកក៏យើងច្រមោះហើយក៏ឈឺចកេះក៏ឈឺអូបើចឹងមិនឲ្យលោកបួសហូតមកទៅញោមមែនទេអនុមោទនីហើយបើលោកសឹកក៏ណៃញាតិញោមជឿហ៎បើលោកបោះរហូតគឺចំណាញ់ធនធានមនុស្សអ្នកចេះដឹងបានច្រើនគាត់តែជាង10ឆ្នាំបោះ700អង្គជាងហើយហើយនៅត្រៀមមកមិនថឹកទៀតញោមត្រៀមមកហើយត្រៀមមកនឹងពេកប៉ក់ពេកប៉ក់នឹងដូចឡាយដូចលពៅដូចកដោនេះចឹងតូចតូចតូចចឹងឃើញញោមឃើញហ៎ប៉ន្តែលោកចុកចកេះដែរមិនអីទេតិចអង្គខ្លះសឹងលោកបាត់ហ៎លោកតូចតូចអាត្មាឃើញលោកស្រឡាញ់ញាតិត្រង់ញោមស្រឡាញ់លោកហ៎ស្រឡាញ់ហ៎អញអត់ហ៊ានថាស្រឡាញ់លោកមានលោកសាំងលោកមែនអូដល់នឹងធុញលោកមែនមិនធុញមើលអង្គុយធ្វើមុខចេះទ្រាំអើយ
និយាយច្រើនទៀតវាមិនដឹងថ្ងៃណាបានជួបគ្នាទៀតញាតិញោមម៉ោងថ្ងៃណាទៀតម៉ោងថ្ងៃណាទៀតអេអេអេមិនសួរគាត់គិតថាទៅមកក៏ក៏អត់មុននេះខ្លួនឯងមកទៀតបាក់ម្ដងទៅអូនអើយអើយទី4ញាតិញោមមុននឹងស្ដីអីត្រូវគិតនិយាយហើយអស់ហើយហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងញាតិញោមណាអនុមោទនីនឹងមកពីងាយបានជួបងាយបានទេជាមួយលោកហើយព្រះអង្គលោកទេរាល់ថ្ងៃអាត្មាអត់សូវមានទេណាញាតិញោមយូរយូរជួបគ្នាម្ដងអញ្ចឹងនិយាយលេងសើចអីប៉ះពាល់យ៉ាងណាយ៉ាងណីសុំអធិស្ឋានតាមកាលគួរផងណាញាតិញោមនឹងឲ្យប៉ះតកិច្ចពាក្យសម្ដីកាយវិការយ៉ាងណាយ៉ាងណានឹងកំខឹងអាត្មាឯងបើខឹងខឹងលោកលោកនោះតើណាញាតិញោមនឹងឲ្យអនុមោទនីហើយជូនបុណ្យកុសលញាតិញោមអ្នកនេះបានបំច្រើនអ្នកនេះអនុមោទនីនឹងឲ្យយើងឧស្សាហ៍មកវត្តប្រសាទនាងខ្មៅទៀតណាញាតិញោមអនុមោទនីសាធុសាធុសាធុញាតិញោមស្ដាប់បានណាតើមាន3សេចក្ដីមាន4ណាហ្នឹងហើយមានដើរតើតើមានគ្នា3នាក់ទេដើរតើមើលពេលវេលាដែរឥឡូវហ្នឹងគេមុនចេញដំណើរគេមើល weather ក្នុងទូរស័ព្ទម៉ោងប្រហែលភ្លៀងម៉ោងប្រហែលរាំងថ្ងៃនេះកម្ដៅឡើងប្រហែលអង្សាថ្ងៃនេះត្រជាក់ម៉ោងប្រហែលគេមើលចឹងមើលពេលហ្នឹងណាយើងក៏មើលដែរមើលពេលអត់អីមើលបើមើលពេលវេលាសំរុំពេលណាដែលសំរុំមួយទៀតគឺមើលស្ថានភាពដែលត្រូវទៅនឹងហ្នឹងហើយទៅនឹងវាយ៉ាងម៉េចទៅរួចអត់មួយទៀតតើមានមិត្តជាទីរាប់អានសំរុំដើរជាមួយយល់គ្នាណាញាតិញោមណាអញ្ចឹងលោកគ្រូខ្ញុំជីសូបានបញ្ជាក់ហើយរៀបរាប់បានញាតិញោមអាចយល់ចូលចិត្តតាមបាយទេសនាទេព្រោះញាតិញោមក៏ស្ដាប់រាល់ថ្ងៃហើយតាមអាត្មាគិតមើលណាញោមណាញ៉ែតែលោកគ្រូខ្ញុំសូយូរយូរមកទេសលើនេះម្ដងតាតាតាខ្ញុំកណាហ្នឹងតាពីរអ្នកមិញមើលអត់ដកដង្ហើមទេណាមើលចឹងមិញតែច្រើនណាស់មិញហ្នឹងហើយថាដូចថាមើលទៅដូចថាចង់លងជ្រះថ្លាចង់លងព្រះអង្គស្អាតណាស់ព្រះអង្គកម្មុនអត់តាន់ធ្វើថ្មិញឥឡូវធ្វើថ្មិញហើយសើចរហូតតាន់ធ្វើថ្មិញហើយកាលអត់តាន់ធ្វើថ្មិញចេះទៅចេះស្ដៀងស្បាទៅចេះតែដល់ធ្វើថ្មិញហើយលសើចហូតឆ្លាតហ្នឹងហើយតែលោកថាលោកប្រសាទនាងខ្មៅហ្នឹងបាត់កូនចៅលោកហ្នឹងខ្ញុំកូនចៅលោកហ្នឹងកូននាងខ្មៅហ្នឹងកូនរបស់ស្ដេចឈ្មោះសូរិយវរ្ម័នទី2អញ្ចឹងបងសូរិយវរ្ម័នហ្នឹងនៅភ្នំសូរតនាងខ្មៅកូនលោកអញ្ចឹងលោកថាហ្នឹងកូនចៅលោកវត្តហ្នឹងហើយវត្តនេះលោកគ្រូភ្នំសូរហ្នឹងបួសនៅវត្តហ្នឹងសូកណើតលោកណាលោកបួសនៅវត្តហ្នឹងវត្តកំណើតលោកតែអាត្មាមិនមែនបួសនៅនេះទេអាត្មាកូនក្រៅស្បងទេនេះគេកូនក្នុងសាច់ឈាមនេះអាត្មានៅអង្គសោមកបងអង្គសោមកវេលវ័នណោះអញ្ចឹងនេះគេស្រុកកណើតនៅនេះបាទហើយក៏បានរួមចំណែកគ្នាទាំងអស់គ្នាដែរដើម្បី
ផ្ដើមកសាងស្ថាបនាទាំងធនធានប្រសង់ទាំងការផ្សព្វផ្សាយពធប៉ុន្តែលើគេសឹកចង់អស់ហើយសល់ប្រហែលអង្គហ្នឹងទៅអស់ហើយចេះលោកគ្រូឲ្យសង្កត់តាន់ដឹងតាន់ដឹងហ្នឹងសឹកបើសឹកបាច់ប្រាប់ឯងសឹកងាស់ដល់ប្រាប់វេទនាទេអត់មានឈឺអីទេលើសតែឈាមទេល្អទាំងអស់ដូចកណាវាមិនល្អបើគាត់ថាឈាមអត់លើសឯងឈាមលំងលើសឈាមញោមដួល2ដងហើយតាលោកនេះមើលក្រុមក្បែរឡៃណានេះក្បែរចកាដួលបែកចកាចេញពីសាលាឆាន់ទៅទៅដួលក្បែរបងដាក់ឯងបែកបងឡប់ឈឹងមកងាប់បាត់ហើយកាលណាឡប់ឈឹងបែកពុះមាត់គុលអីកាលណាទៅដុតធូបនោះងាប់ទៅលោកងាប់ទៅលោកនោះអត់ដែរតដល់ពេទ្យរស់អត់ដែររស់ដល់ថ្ងៃនេះទៀតណែពីពីរដងក៏ដួលក៏ត្រឡប់អត់ដឹងខ្លួនផាំងបែកខ្ទេចអញ្ចឹងព្រះអង្គក៏មកសានៅម្អងឯងណាមានគ្នាមានអីដែរក៏លោដួលអីអីទៅតែកណាមអីទេវាយើងវាមិនលឹះមិនអីណាញោមណាហ្មងចកេះក៏វាមិនជាអន់អីច្មោះចំណោះវាអត់ធំក្លិនក៏វាមិនមែនទៅពិបាកអីវាស្រួលណាចង់ផោមឯយ៉ាស់គូទៅមិនចេះស្អុយធម្មតាល្មមមកសុបាយចង់ណាស្អុយណាស្អុយឆៃបើសៀងប្រហុកអីយកមកធ្វើបងអើយអញ្ចឹងប៉ុណ្ណឹងហើយយកណាអរគុណច្រើនណាដល់ម៉ោងហើយដល់បាយម៉ោង1តោះចាប់ហើយប៉ុណ្ណឹងចុះចាំមុនទេតាមបុណ្យណាចាំទេច្រើនណាញោមណាណែហើយអរគុណច្រើនញាតិញោមនៅក្រៅប្រទេសសហរដ្ឋអាមេរិកញោមនៅភ្នំពេញទាំងអស់គ្នាញោមនៅកពតក៏ញោមនៅតាកែវយោមញោមញោមទាំងអស់ស្គាល់ទាំងអស់ហើយណាញោមណាដែលបានជួយឧបត្ថម្ភវត្តប្រាសាទនាងខ្មៅហើយក៏សូមចែករំលែកបុណ្យកុសលដែលខំកសាងបាលមានជូនដល់ញាតិញោមទាំងអស់គ្នាណាសូមបានផលកុសលស្មើស្មើគ្នាសូមអនុមោទនាអយ៉ាងសង្ឃពេនៈសម្បត្តាធរទេសនាបច្ឆាវិសិជ្ជនាក្រេពីសំកាលានចប់តែប៉ុណ្ណេះឯងអេវំទេវាក្វានធ្វានិវេតយងសាពេលោកម្មយេសាតាហរហេតុកាមនុញ្ញាងកុសលាងសាពេលផន្តមេមេចេតសាទេអនុមោទនា